ីទៅសម្រាប់សប្តាហ៍នេះគ្រាន់តែឃើញលេខរៀងដែលបានចាប់មកជាមួយយសភ័ក្រខ្ញុំមានអារម្មណ៍ថាហើយតើប៉ុណ្្នឹងឯងនិយាយទៅខ្ញុំអង្គុយចាំតាកាសហ្នឹងឯងអាកាសដែលកាមេរ៉ាសភាពខ្ញុំមិនឯងអញ្ចឹងគឺខ្ញុំបាននិយាយហើយពួកមានអ្វីផ្សេងដណ្ដើមខ្ញុំឯងពេលណាដែលនៅជុំគ្នា5 6អ្នកម្ដងម្ដងលោកហើយលោកមករ៉ាដែលតនយ៉ារ៉ូដែលតនប្រព្រឹត្តចិត្តរហូតអត់បាននិយាយសោះមកឥឡូវបាននិយាយហើយ